information presented here today does not constitute immigration assistance or legal advice. People seeking immigration assistance should seek advice from a registered migration agent, and those seeking legal advice should consult with a lawyer. So Alan, I'll pass this floor on to you to do the presentation. Thank you, Patty, and good afternoon to everyone who's here. So as Patty has introduced me, so I'm just going to give you a brief overview of the student visa process here in Australia. As you know, Australia is a favorite destination for studying because of the quality of education and life here. So what are the basic criteria for student visa? So first, you need to have a confirmation of enrollment. Confirmation of enrollment coming from the school where you plan to study, so they're going to offer you a place in that respected school. So then they will issue you a confirmation of enrollment. Okay. Then second, you have to meet the English requirement for purpose of student visa. So the student visa, the English course can be packaged into your studies here, or you can take an English test and achieve a result in IELTS of about 5.5, but not lower than 5, or PT academic score of 42, but not lower than 36. And it also depends on the school what you will be studying, so they might have a different criteria for the English score that they need for you to be admitted. Then aside from that, you have also to show that you have sufficient funds to support your studies here. So if you're single, you have to show that you have at least 21,041 and travel costs of about 2,000. So you have Alan, to show. Alan, sorry, did you already finish this slide that I'm sharing the screen? Yep. Yeah, so give me a little bit time to translate a little bit, okay? Thank you. អ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុង slide ដែលអ្នកទាំងអស់គ្នាឃើញនេះគឺជាគេហៅថា criteria មានន័យថាជាអ្វីដែលគេតម្រូវឲ្យយើងត្រូវតែមានមុនពេលដែលយើងដាក់ visa ស្នើសុំទិដ្ឋាការហ្នឹងមកប្រទេសអូស្ត្រាលីនឹងបានអញ្ចឹងចំណុចទី1គឺជារឿងសំខាន់ណាស់ដែលគេហៅថា COE ហ្នឹងគឺជាឯកសារមួយដែលទទួលបានពីសាលានៅពេលដែលយើងចង់សិក្សានៅមុខជំនាញអីសាលាអីចឹងទៅយើងទំនាក់ទំនងទៅសាលានោះបាន COE នឹងមកសិនបន្ទាប់មកបានដំណើរការបន្តទៀតគឺតកតងទៅនឹងការប្រឡងយកតេស្តភាសាអង់គ្លេសប្រសិនបើយើងមិនមានតេស្ត IELTS ឬក៏តេស្ត PET ឬក៏តេស្តដែលគេតម្រូវនោះទេអ្នកនរគ្នាក៏អាចមកសិក្សានៅក្នុងប្រទេសអូស្ត្រាលីនេះបានដែរអញ្ចឹងគឺគេមាន2យ៉ាងនេះតែម្ដងចំណុចទី3គឺពាក់ព័ន្ធទៅនឹងថវិកាសម្រាប់ត្រៀមនៅក្នុងការមកសិក្សានៅទីនេះអានេះគឺយើងត្រៀមសម្រាប់អ្នកដែលមិនទទួលបានអាហារូបករណ៍គឺយើងត្រូវតែមានថវិកានៅក្នុងចំនួនគឺនៅក្នុងនេះអ្នកនរគ្នាមើលឃើញហើយខ្ញុំអត់លម្អិតឲ្យអ្នកនរគ្នាប្រមាណប៉ុន្តែអ្នកនរគ្នាអាចមើលឃើញតម្លៃនៅក្នុងនេះណាអញ្ចឹងយើងបកប្រែឲ្យសង្ខេបប៉ុណ្នេះហើយ slide នេះខ្ញុំនឹងជូនអ្នកនរគ្នាប៉ុន្តែបើមិនច្បាស់ត្រង់ណាចាំសួរតាមក្រោយទៀតអូខេ Alan move back to you. Okay, thank you, Danny. Now I'm going to discuss about the genuine temporary entrant criteria. So this is the most important criteria for student visa because the department would like to find out why they want to study in Australia. So first, you need to explain to the department why you are a genuine student. Then also you need to show that you still have substantial ties to your home country. For example, you have your family still in Cambodia, you have ownership of business or property,
in Cambodia. This means that after finishing your study, you will go back in Cambodia to go back to Cambodia after finishing your study. Also, another factor for genuine temporary entrance criteria is how is the course that you're studying is going to benefit you in the future. So, if, for example, you want to study a business degree, then you have to show in your application how does a business degree will benefit you once you go back to Cambodia or overseas. And also, you have to explain why you want to study in Australia instead in your home country or instead of other countries. And also, another factor to show you're a genuine student is you have to show academic progress from your previous studies. So you need to show that you're consistently passing the course, okay, or not, and not shifting course from every now and then. And lastly, you should have not show a negative record on your immigration history. Okay, and another criteria is you need to get a health insurance, which is called overseas student health cover for the duration of your studies here. So this will assist you if you need medical attention or you need to consult a doctor. Okay, thank you, Alan. Let me take this time. អ្នកនរខ្ញុំបញ្ជាក់អ្វីដែល Alan បានរៀបរាប់បាញ់មិញនេះចំណុចទី 4 គឺវាជារឿងសំខាន់ណាស់ដែលខ្ញុំតែងតែចែកម្លែកជាមួយអ្នកទាំងអស់គ្នាថាពេលដែលអ្នកនរគ្នាសម្រេចចិត្តមកសិក្សាហ្នឹងអ្វីដែលសំខាន់បំផុតហ្នឹងគឺខ្លួនយើងត្រូវរកឲ្យឃើញដែរចំណុចទី 1 ហ្នឹងគឺពាក់ព័ន្ធទៅនឹងអាការអ្វីដែលយើងចូលចិត្តណាអ្វីដែលយើងចូលចិត្តអ្វីដែលមុខវិជ្ជាដែលយើងចូលចិត្តមុខវិជ្ជាដែលយើងជ្រើសរើសហ្នឹងវាត្រូវតែយើងតតែច្បាស់ហ្មងហើយយើងរកសាលាដែលគេផ្ដល់អាមុខវិជ្ជាដែលយើងចូលចិត្តហ្នឹងឲ្យបានហើយបន្តមកទៀតគឺវាពាក់ព័ន្ធទៅនឹងការរៀបចំឯកសារសំខាន់ដូចជាយើងអត់មានបញ្ហាពាក់ព័ន្ធទៅនឹងពីរដ្ឋជនណាដូចថាអត់ធ្វើអីខុសច្បាប់អីហ្នឹងក៏រឿងសំខាន់ដែរហើយបន្តមកទៀតគឺវាពាក់ព័ន្ធទៅនឹងយើងត្រូវបញ្យល់គេដែរនៅក្នុងទោះបីជាយើងមករៀនបង់លុយឬក៏អាហារូបករណ៍ឬតែសំខាន់ទៀតគឺយើងត្រូវតែច្បាស់ថាយើងហេតុអីបានយើងជ្រើសរើសយកប្រទេសអូស្ត្រាលីហ្នឹងអាហ្នឹងបើសិនជាមានបំណងមករៀនអូស្ត្រាលីសួរខ្លួនឯងហើយសំណួរហ្នឹងងាយទេប៉ុន្តែនៅពេលដែលយើងចាប់តាមសរសេរឯកសារมันអាចចម្លើយសាមញ្ញអាចជាប់ឯសំបីតែមករៀនបង់លុយក៏គេត្រូវមើលអាហ្នឹងលំអិតដែរអញ្ចឹងនៅក្នុងការដាក់វីសាហ្នឹងគឺគេស្នើសុំអាហ្នឹងដូចគ្នាដែរគេមើលអាហ្នឹងដូចគ្នាដែរបើយើងជាមនុស្សដែលមានឆន្ទៈជាគុណសិស្សដែលមានឆន្ទៈមានភាពច្បាស់លាស់នៅក្នុងការសិក្សាយើងងាយនឹងទទួលបានដូចគ្នាណាហើយ course ខ្ញុំដូចខ្ញុំបានរៀបរាប់អញ្ចឹងគឺសំខាន់ណាស់ត្រូវតែរកឲ្យឃើញថាខ្លួនឯងនឹងចង់អីហេតុអីបានជាយើងទៅរៀនហ្នឹងតើវានឹងជួយអ្វីខ្លះហើយវាពាក់ព័ន្ធអ្វីខ្លះនឹងឯកសារដែលយើងរៀនកាលពីមុនពាក់ព័ន្ធទៅនឹងមុខវិជ្ជាដែលយើងរៀនកាលពីអតីតកាលចំណុចទី 5 នេះវាពាក់ព័ន្ធទៅនឹងគេហៅថាការធានារ៉ាប់រងនៃសុខភាពរបស់យើងហ្នឹងអាហ្នឹងគឺយើងធ្វើការជាមួយនឹងគេហៅ emergency migration agency ភ្នាក់ងារនៅក្នុងការរៀបចំឯកសារបន្តវេនហ្នឹងគេនឹងធ្វើការណែនាំរបស់យើងឲ្យយើងកាន់តែច្បាស់គ្រប់សិស្សទាំងអស់គឺត្រូវតែមាន OSHC ដែលគេហៅថាការធានារ៉ាប់រងលើសុខភាព Alan back to you for the visa application you have to pay a visa application fee of 620 and you also need to pay for your medical examination, chest x-ray, and also provide a biometrics collection at the latter stage of your visa application. And Patty will discuss about the timeline of the visa application. Mm-hmm. Okay, so the visa application will be moved to Patty, okay, Alan? Yep. Yeah, thank you so much, Alan. Everyone, they can chụp Alan mà sao tiếng này, những miền sầm nổi ấy, những này chụp sẽ tốt cái nào sầm nổi đây
តកតងទៅនឹង slide ដែលគាត់បានធ្វើបទបង្ហាញនិងសំណួរដែលអ្នកនរគ្នាមានក្នុងចិត្តយូរហើយឥឡូវមុននឹងចូលដល់ Patty ខ្ញុំមកបកប្រែ fee នេះអ្នកនរគ្នាមើលតម្លៃក្នុងការដាក់ application fee ហ្នឹងគឺតែ$600 $620 អូស្ត្រាលីទេហើយលំអិតទៀតនោះអ្នកនរគ្នានឹងធ្វើការជាមួយនឹងភ្នាក់ងារដូចជា co-migration នឹងជួយអ្នកនរគ្នាបញ្យល់បន្ថែមណាឥឡូវនេះខ្ញុំទៅជូន Patty នៅ slide បន្ទាប់ដែលអ្នកនរគ្នាអាចឆ្ងល់ថាគេដាក់ពាក្យហ្នឹងប្រើរយៈពេលប្រមាណអីប្រមាណគឺនៅក្នុងដំណាក់កាលនេះ I give you a floor, Patty. Thank you, Danny. Okay, so timeline of application. Of course, you can contact us for the consultation after this. So the process is that we determine the best course of study for you and help you apply for the course. Once we've done that, then we wait for the letter of offer. Once we get the letter of offer, and then you would accept and accept the enrollment, sign, and then pay the initial fee. And 5 step is then you receive once you make the initial payment, then you receive a COE, which stands for the Certificate of Enrollment. And then you would have to purchase a OSHC, which is insurance. And then step 7, then you need to provide all documents and information to us. Then we will prepare the visa application. Step 9, then we lodge the visa application on your behalf. Step 10, then you will undergo the medical examination, like chest x-ray and biometric. Then step 11, you wait for the visa decision from the Department of Immigration. And hopefully there'll be well, not hopefully, you will be granted a visa and then you can enter Australia. So yes, so that's the timeline of application. Yay, come to Australia. Yes. យ៉ាងនេះ11ណា12ចំណុចនេះសំខាន់អញ្ចឹងដំបូងគេធម្មតាទេយើងត្រូវតែរកភ្នាក់ងារដែលគេរៀបចំឯកសារនឹងឲ្យយើងបានត្រឹមត្រូវដែលជាដំបូងដូចជា co-migration ដែលកំពុងតែធ្វើការរាល់ថ្ងៃនេះគឺជួយសម្រួលបងប្អូនផ្នែកហ្នឹងចំណុចទី2គឺពាក់ព័ន្ធទៅនឹងការជ្រើសរើសcourse ហ្នឹងការដែលសិក្សាគឺខាង agency ក៏គេអាចផ្ដល់នៅខុសដែលល្អដែរណាគឺថាឲ្យយោបល់យើងពួកគេធ្វើការជាមួយនឹងសាលាផ្សេងៗអញ្ចឹងទៅគេអាចផ្ដល់យោបល់យើងគេជួយយើងបានត្រូវដែរអញ្ចឹងនៅពេលដែលយើងអ្នកនរគ្នា stress អ្នកនរគ្នាពិបាកក្នុងការសម្រេចចិត្តគឺដូចជា co-migration គឺជួយបានច្រើនណាផ្នែកឲ្យយោបល់អីហ្នឹងគឺជួយបានច្រើនចំណុចទី3គឺយើងត្រូវតែរងចាំនៅការគេហៅថា wait for letter offer ហ្នឹងគឺពីសាលានៅពេលដែលយើងជ្រើសរើសមុខវិជ្ជាត្រឹមត្រូវហើយនៅពេលដែលយើងបានសាលាល្អហើយយើងត្រូវរងចាំពីការឆ្លើយតបពីសាលាមកវិញបន្ទាប់មកចំណុចទី4ជំហានទី4ហ្នឹងគឺថាទទួលបានពីការចុះឈ្មោះហើយនឹងយើងទទួលបានការទទួលស្គាល់ពីសាលាហើយចុះឈ្មោះទៅក្នុងកម្មវិធីរបស់សាលាមួយហ្នឹងហើយយើងបង់ថ្លៃសាលាចំណុចទី5ហ្នឹងជំហានទី5ហ្នឹងគឺទទួលបាននៅការគេហៅថាការទទួលស្គាល់ថាយើងគឺបានជាឈ្មោះនៅសាលារបស់គេនឹងហើយចំណុចទី6គឺយើងទិញគេហៅ health insurance ហ្នឹងគឺវាពាក់ព័ន្ធទៅនឹងការធានារ៉ាប់រងសុខភាពពេញមួយរយៈពេលដែលយើងស្នាក់នៅប្រទេសអូស្ត្រាលីហ្នឹងចំណុចជំហានទី7គឺនឹងយើងត្រូវផ្ដល់ឯកសារទាំងអស់នឹងព័ត៌មានទៅឲ្យខាងទីកន្លែងដែលគេរៀបចំវីសាហ្នឹងគឺស្ថានទូតនៅស្រុកខ្មែរយើងអាចថាជាស្ថានទូតជាអីហ្នឹងណាតបមកជំហានទី8គឺការផ្ដល់នៅការរៀបចំនៅវីសារបស់យើងអញ្ចឹងប្រមូលឯកសារហើយគឺយើងរៀបចំវីសាហ្នឹងតាមយើងរៀបចំដាក់ application ហ្នឹងតាមដងចំណុចទី9គឺយើងរួចរាល់ហើយយើង submit អាហ្នឹងការងារទាំងអស់ហ្នឹងបើសិនជាអ្នកនរគ្នាធ្វើការជាមួយ co-migration គឺ co-migration គឺជួយព្រោះអាហ្នឹងអត់ឲ្យអ្នកនរគ្នា stress ទេគឺស្រួលឲ្យអ្នកនរគ្នាហ្នឹងស្រួលតែម្ដងកិច្ចការទាំងអស់ហ្នឹងហើយបន្តមកទៀតមកបានអ្នកនរគ្នាទៅធ្វើតេស្តសុខភាពមានដូចជាការធ្វើថតសួតនិងធ្វើតេស្តមួយចំនួនទៀតដែលជាតម្រូវការរបស់ប្រទេសរដ្ឋាភិបាលអូស្ត្រាលីហ្នឹងហើយយើងចប់រួចរាល់រងចាំដំណឹងតបមកcome to Australia ចុងក្រោយចាអាហ្នឹងគឺ time so excited នៅពេលដែលលឺនិយាយគេនៅពេលដែលលឺថាំងបាន visa មកអូស្ត្រាលីឯងព្រោះអារម្មណ៍ហ្នឹងខ្ញុំធ្លាប់មានចាអញ្ចឹងដំណាក់កាលហ្នឹងវាចាំបាច់ឲ្យយើងច្បាស់
ហើយថ្ងៃនេះអ្នកអត់នេះច្បាស់កន្លែងនឹងមួយសិនថាត្រូវធ្វើអីហើយរឿងដែលច្បាស់ខ្លាំងបំផុតនោះគឺចំណុចទី2ដែលខ្ញុំគិតថាសំខាន់ណាស់សម្រាប់អ្នកទាំងអស់គ្នាត្រូវតែរកព័ត៌មានឲ្យបានច្បាស់ step 2 ហ្នឹងគឺ important មែនតើឲ្យច្បាស់ខ្លួនឯង Okay so move to next slide this is for Alan Patty So I'll say okay I'll cover this. Okay, so this one is just a why should you use a registered migration agent or a immigration lawyer in Australia? But first of all, we are reliable and experienced. We are very highly regulated and governed by our professional body, which is OMARA, stands for Office of Migration Regulation, to ensure that our client receive the best advice according to the law. We are directly affiliated with many institutions here in Australia, meaning we have direct contacts with the education provider and the enrolment process is much smoother through us. We can organise everything over here for our future stay in Australia. Being a migration expert, this ensures that you have the best chance of obtaining a student visa to study here in Australia. ចឹងមិញនេះបានដឹងហើយជំហានទាំងប្រមាណទាំង12ជំហាន12អ្វីដែលយើងត្រូវរៀបចំឥឡូវមកដល់សួរសំណួរថាតើហេតុអីបានយើងចាំបាច់ដូចជា Co-migration ដែលជា agency រៀបចំឯកសារហ្នឹងគឺដោយសារថាយើង Co-migration គឺជាស្ថាប័នមួយដែលអ្នកនរគ្នាអាចជឿទុកចិត្តបានព្រោះកន្លងមកយើងមានបទពិសោធន៍ច្រើនណាស់ដែលធ្វើឲ្យផ្ដល់នៅដំណើរការមួយយ៉ាងល្អនៅក្នុងការដាក់វីសាហើយធ្វើឲ្យអ្នកដែលដាក់វីសាហ្នឹងក៏ទទួលបានជោគជ័យដែរម្យ៉ាងទៀតយើងគឺជាស្ថាប័នមួយដែលមានការចុះបញ្ជីត្រឹមត្រូវនិងមានការទទួលស្គាល់ពីរដ្ឋាភិបាលត្រឹមត្រូវដែលទាំងអស់គ្នាមានទំនុកចិត្តច្បាស់លាស់ហើយយើងក៏ធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងស្ថាប័នអប់រំនានានៅក្នុងប្រទេសអូស្ត្រាលីនេះយ៉ាងច្រើនហើយយើងក៏រៀបចំគ្រប់យ៉ាងសម្រាប់ឲ្យអនាគតរបស់អ្នកនរគ្នាដែលអាចមកដល់ប្រទេសអូស្ត្រាលីនេះទទួលបាននូវជោគជ័យរំលឹកទៅបន្តិចដែរគឺបេសកកម្មរបស់ Co-migration គឺយើងនិយាយពាក្យមួយ clear ដោយខ្លីថាបង្កើតនៅអនាគតដ៏ល្អប្រសើរមួយសម្រាប់អ្នកនរគ្នានេះគឺជាបេសកកម្មរបស់ Co-migration អញ្ចឹងអ្នកនរគ្នាមានទំនុកចិត្តអាចនឹងទទួលបាននៅសេវាកម្មមួយដ៏ល្អពេញចិត្តហើយនឹងទទួលបានជោគជ័យនៅក្នុងការដាក់ពាក្យស្នើសុំទិដ្ឋាការ This is the last slide for us Alan and Patty នេះគឺជាការធ្វើបទបង្ហាញខ្លីរបស់ Alan and Patty ឥឡូវ Alan ហើយនិង Patty ក៏នៅចាំអ្នកទាំងអស់គ្នាមានសំណួរអ្វីចាអ្នកទាំងអស់គ្នាអាចជាលើកជាសំណួរបានណា Unmute yourself and you can talk directly to Patty or Alan please everyone Patty, you may have some questions to ask me. Yes, actually, yes, I do have some questions too. We have I'd like to actually ask you a few questions, Dani, since you are yourself is an international student. So maybe you can share with the audience today your experience, okay? Okay, so Dani, tell us why you chose Australia, why you chose to come to Australia. នឹងអរគុណមែនតើ Patty thank you so much for this question អ្នកនរគ្នាប្រហែលជាឆ្ងល់ដែរថាហេតុអីបានត្រូវជ្រើសរើសយកប្រទេសអូស្ត្រាលីមែនទេអ្នកនរគ្នានៅស្រុកខ្មែរអ្នកនរគ្នាដែលនៅទីនេះគឺសិតតែមានបំណងដូចខ្ញុំគិតកាលពីមុនដែរខ្ញុំជឿជាក់អញ្ចឹងប្រទេសអូស្ត្រាលីគឺជាប្រទេសមួយដែលខ្ញុំជឿទុកចិត្តលើការអប់រំអញ្ចឹងខ្ញុំជ្រើសរើសប្រទេសមួយនេះទីមួយគឺខ្ញុំពេញចិត្តទៅនឹងការអប់រំប្រព័ន្ធអប់រំនៅទីនេះគឺមានការទទួលស្គាល់ហើយជាប្រទេសមួយដែលមានការឲ្យតម្លៃខ្ពស់ទៅលើអ្នកចេះដឹងដែលខ្ញុំមើលឃើញថាល្អហើយមួយទៀតគឺសាលាមានសាលាច្រើនមែនតើដែលអាចឲ្យយើងជ្រើសរើសបាននឹងមុខវិជ្ជាដែលយើងចង់រៀនសំខាន់បំផុតគឺជាមុខវិជ្ជាដែលយើងចង់សិក្សាហើយខ្ញុំអាចមកសិក្សានៅទីនេះបានអញ្ចឹងគឺជាអ្វីដែលខ្ញុំពេញចិត្តខ្លាំងមែនតើអ្វីដែលបន្ទាប់ពីហ្នឹងទៅគឺមុនពេលដែលខ្ញុំមកហ្នឹងអ្វីដែលខ្ញុំគិតឃើញគឺមានប៉ុណ្ណឹងតែនៅពេលដែលខ្ញុំមកទៀតមានរឿងច្រើនជាងហ្នឹងទៀតដែលខ្ញុំកាន់តែសប្បាយរីករាយព្រោះនៅទីនេះការជួយជ្រោមជ្រែងអំពីសាលាហ្នឹងខ្លាំងមែនតើទោះបីជាយើងមានអារម្មណ៍ថាពេលខ្លះយើងពិបាកនៅក្នុងការសិក្សាក៏សាលារបស់គេហ្នឹងជួយបានច្រើនដែរ So because Patty understand everything in Khmer
ហើយអ្នកនរគ្នានៅទីនេះជាខ្មែរទាំងអស់គ្នាអញ្ចឹងខ្ញុំឆ្លើយតបទៅនឹងអ្វីដែល Patty សួរ and thank you so much Patty. Okay. Now I've got a few more questions to ask you since the audience hasn't got any question. អ្នកនរគ្នាមានសំណួរសូមអ្នកនរគ្នាសរសេរសំណួរនៅទីនេះឬក៏អ្នកនរគ្នាអាច unmute ភ្លាមនៅពេលដែលខ្ញុំឲ្យអ្នកនរគ្នាបានសួរព្រោះយើងមានពេលតិចណាយើងទុកពេលឲ្យអ្នកនរគ្នា30នាទីសម្រាប់សួរតែម្ដងអញ្ចឹងសូមឲ្យសួរឲ្យបានច្រើន Yeah. Yeah, if the audience ចង់សួរខ្មែរក៏បានដែរចា Okay, Danny, next question for you. What do you like the most in Australia? Thank you so much, Patty. This is the question that I would like to share with all you ថាឥឡូវនេះហេតុអីបានជាខ្ញុំនៅអូស្ត្រាលីនេះទោះបីជាសម័យ COVID ក៏ដោយតែយើងអាចរស់នៅទីនេះដោយមានភាពសប្បាយរីករាយហើយមានទំនុកចិត្តនៅក្នុងការរស់នៅទីនេះទី1សាលារបស់យើងសាលាដែលខ្ញុំរៀនគឺមានការបត់បែនខ្លាំងមែនទែនទៅតាមពេលវេលាទៅតាមដំណាក់កាលនៃការជួបបញ្ហាហ្នឹងគឺគេផ្ដល់ឲ្យនៅ material សម្រាប់ការសិក្សាហ្នឹងបានគ្រប់គ្រាន់តែម្ដងហើយការជួយរបស់សាលាហ្នឹងក៏ជួយច្រើនមែនទែនសម្រាប់សិស្សមានទាំងការផ្ដល់នៅជាកម្មវិធីសិក្សាមានការផ្ដល់ជាពេលវេលាសម្រាប់ជួបគ្រូមួយទល់មួយតាមរយៈ Zoom meeting គេបញ្ចូលយើងច្បាស់លាស់អ្វីដែលខ្ញុំស្រឡាញ់ខ្លាំងមែនតើនៅក្នុងការសិក្សារបស់ខ្ញុំមួយវិញទៀតគឺថាការរស់នៅទីនេះគឺយើងអាចមានឱកាសនៅក្នុងការធ្វើការងារហ្នឹងក៏បានច្រើនផងដែរដែលខ្ញុំសប្បាយរីករាយហើយមាន community ខ្មែរ community នៅទីនេះក៏ច្រើនដែរដែលយើងមានបញ្ហាអីដូច Patty អីចឹងខ្ញុំមកនេះខ្ញុំអត់មានបងប្អូនទេអ្នកនរគ្នាខ្ញុំអត់មានសាច់ញាតិនៅប្រទេសអូស្ត្រាលីទេពេលខ្ញុំមកទីនេះគឺមានតែខ្លួនមួយតែម្នាក់ឯងតែប៉ុណ្ណោះហើយខ្ញុំស្គាល់មនុស្សពីរ3នាក់នៅប្រទេសអូស្ត្រាលីហ្នឹងតិចស្គាល់តិចណាស់ហើយ Patty ក៏ខ្ញុំទប់តែស្គាល់ដែរប៉ុន្តែដោយសារយើងមាននិស្ស័យស្រឡាញ់នៃការអប់រំហើយជាជនជាតិខ្មែរដូចគ្នាគឺជួយគ្នាខ្លាំងមែនតើដែលខ្ញុំសប្បាយរីករាយបន្ទាប់ពីនឹងទៀតអ្វីដែលខ្ញុំកាន់តែសប្បាយរីករាយមួយទៀតគឺថាខ្ញុំបានរៀនសូត្រអំពីសង្គមដែលជាការរស់នៅមួយបែបទាន់សម័យមិនមែនទាន់សម័យនៅក្នុងការប្រើបច្ចេកវិទ្យាបង្ហាញគ្នាទេគឺទាន់សម័យផ្នែកខួរក្បាលក្នុងការគិតគឺមានសេរីភាពនៅក្នុងការគិតណាជាខែក្នុងការរៀនសូត្រគឺគេឲ្យនៅសេរីភាពក្នុងការរៀនសូត្រមួយដែលគ្រប់ការសិក្សាទាំងអស់មុខវិជ្ជាសិក្សាហ្នឹងគឺគេដាក់ការងារឲ្យយើងធ្វើដោយប្រើសេរីភាពនៅក្នុងការគិតខ្ញុំនិយាយចឹងអ្នកនរគ្នាអាចមិនទាន់មានអារម្មណ៍ហ្នឹងទេថាមានន័យថាមិនតែទស្សនៈរបស់គ្នាមករៀនបើអ្នកនរគ្នាកាន់តែយល់ទៀតតើសេរីភាពនៅក្នុងការគិតក្នុងការសិក្សាហ្នឹងវាយ៉ាងម៉េចអញ្ចឹងកម្រងនៃការដាក់ឲ្យរបស់សាលាមួយគឺពោពេញទៅដោយគតិអប់រំពោពេញទៅដោយសេរីភាពនៅក្នុងការគិតដែលខ្ញុំសប្បាយរីករាយខ្លាំងណាស់ Thank you so much Patty that's what I really like ចឹងអ្នកនរគ្នាចា Thank you អ្នកនរគ្នាមានអ្វីចង់សួរចាសូម unmute ហើយអ្នកនរគ្នាសួរទៅ Patty និង Alan តែម្ដងអ្នកនរគ្នាអាចសួរពីព័ត៌មានផ្សេងទាក់ទងនឹងដូចអ្វីដែលអ្នកនរគ្នាឆ្ងល់ហ្នឹងក៏កកកាយមកអស់មកចា I think if Alan, if it's okay with you, if the audience does not have question about visas too much, are you happy to answer some other question if they have inquiry about other visa issue? So different visa subclasses. Sure. Yeah. Okay. So Danny, we're open to if the audience wants to ask other question about, say, partner visa, for example. What else? If they're visitor visa, happy to answer, or any issue or problem, or any like traveling exemption, whatever. We can answer all those questions as well, because we do have a little bit of time left, so that's fine. Nat, you have questions, so go ahead. Okay, thank you so much for the time. So I have a questions about the English requirement, as you mentioned on the presentation, just about that, oh, we need to have IELTS test or something like that. But in case, like Sister Dane also explained that without IELTS test, we also can be there. So what we supposed to do, or what are the other requirements for those who not have the IELTS test or the other test score of English? What we supposed to do? Thank you. Yeah. Okay. Alan, I'll pass it to you. Yeah, thank you for asking that. So if you're not able to pass the
or achieve the required score, what you can do is we can assist you in packaging the ELICOS. It's called the English Language Intensive Course for Overseas Student with your main course. So it will be packaged. So in that case, the English course now will help you achieve later on. You're going to study that in Australia, packaged with your intended main course. Did that answer your question? Okay, Yes. thank you. Yeah. Good, thank you. អ្នកផ្សេងទៀតចាមានអ្វីសួរដូចជាអ្នកអស់នេះឆ្ងល់ពីព័ត៌មានអីក៏ដោយឲ្យទៅពាក់ព័ន្ធរឿងវីសាមិនមែនថាសិក្សាឥឡូវគាត់អាចឲ្យអ្នកអស់នេះសួរផ្សេងទៀតដែរពាក់ព័ន្ធនឹងការដាក់វីសាឧទាហរណ៍ថាពាក់ព័ន្ធនឹងមានបងប្អូនចង់មករៀនឬក៏វីសាអីផ្សេងអញ្ចឹងក៏អាចសួរបានដែរចាសូមអញ្ជើញឲ្យសួរឲ្យអស់លទ្ធភាពកុំមានការខ្មាស់អៀនអត់សួរជាភាសាអង់គ្លេសសួរជាភាសាខ្មែរចាគឺពួកគាត់យល់ហើយខ្ញុំក៏ជួយ translate ឲ្យដែរណាអ្នកផ្សេងទៀតNow you have wait a minute Patty now you have more question Yes, of course. Thank you so much for your presentations again. I wonder about the between the scholarship opportunity visas and the non-scholarship. So could you please explain a little bit more and give a little bit more example about the how to get the scholarship program and with the visa through together? Thank you. I'll say a little bit and then I'll pass on to Alan. With scholarship opportunity, each education provider has their own scholarship programs. If you are high performing students in your home country, we can always apply for a scholarship in your course application. Most universities have scholarship programs that cater to international students. However, please note that these scholarships are not usually full scholarship and you will still need to pay part of your tuition fee. Additionally, once you have started studying and continue to produce good result, you may be eligible for more scholarship, depending on your institution. These can sometimes even be full scholarship that cover the tuition fee for the entire seminar or more. So, and Alan, did you want to add more about the scholarship as well? As you have mentioned, so it depends on the institution that is offering the scholarship. So it can be full scholarship or part, and it could also include some form or some kind of allowances. So it depends on the school that's offering the scholarship. Nat, did this answer your question or Yes, of course. I got it. Thank you so much. Okay. Thank you. ចាអញ្ចឹងតទៀតមិនចិត្តសូមអញ្ជើញចា Good afternoon, teacher. Yes, I have one question about studying at Australia. For example, if I pass for master degree to study in Australia, how about the visiting of my parents? If my parents want to visit in Australia, how condition in Australia for my parent of my relationship? Thank you. Got it, Patty? Hello? I think he's asking if he was to come and study master in Australia and his parent want to apply for visitor visa to come visit him. Is that correct? Yes, that's correct. Is that correct? All right. Okay. Yes. Yeah, that's fine. So go ahead, Alan. Okay, so if you're here on a student visa, okay, then your parents wanted to visit you, so they have to apply for a different type of visa, the 600 visa, and they have to show that their intention to visit you here in Australia is genuine. So they have also to pass certain criteria why they would like to visit Australia or visit you here. Patty, would you like to add anything more? Yeah, I'd like to add, normally we could, try to apply for multiple entry, which is 12 months or so. Alan, correct me if I'm wrong here. Can they, I know with the parents' visa, you could look at either
up to 3 or 5 years, am I correct, with the multiple entry? I think if the relative or the children or any one of them is already a permanent resident or a citizen here in Australia. Oh, so okay. Yeah, but if the son or daughter is only on a student visa, it most likely they will get 3 months because it's just a short-term visa. Yeah, but it's 3 months, but then you get a multiple entry. Sometimes, yeah. Yeah, so you can go back and forth, but it's only 3 months at a time you can stay. Yeah. Sorry ចាន់ទទួលបាននៅអ្វីដែលគាត់ឆ្លើយតបឯងបើសិនជាអត់បានបន្ថែមទៀតបានណាបានបងបាន yes ទាំង Alan ទាំង Patty. Okay good any more question please everyone just raise your hand or you can unmute yourself អាចសួរសំណួរបន្ថែមទៀតបានណាអ្នកណាមានអីទៀតសួរតែម្ដង unmute ហើយឬក៏លើកដៃមកខ្ញុំជូនទៅនៅទីនេះចាសូមអញ្ជើញ Okay, I have one more question in the chart. What documents do immigrants need to prepare? So, Paddy, maybe I'll pass on to Alan. Alan, go ahead. Okay, so if you're asking about student visa, so of course the personal documents, you know, the passport, birth certificate, and your proof of English result. So there's a copy of your English test, English result, and to prove your financial capacity to study here, then you have to show your bank statement or your parents' bank statement if they're going to support your study. ពេលរំទទួលបាននៅអ្វីដែល Alan ឆ្លើយតបឯងពេលរំបើសិនអត់ទទួលបានឲ្យសញ្ញា teacher I'd like to add a bit more on that one. Okay, I was just saying. please, I'd like to add that what we find as an issue with Cambodian citizen is that showing the financial. So what they have to remember is that as our early slide is that the living cost is about 21,000 per year. Okay. And they need to have the money in the bank account at least 3 months. So that means they need to have, you know, the living costs and then, you know, and then their travel costs and overseas health cover. And then they also need the money to pay for their school as well. So they do to have the combined. So normally for a single person, the annual income is around 61,000 per year. Is that right, Alan? The annual income of the parents? 61,000 for a single person. Alan, can you unmute yourself? Yep. So if it's a single person, the annual income of their parents or whoever providing financial support, at least $61,000 that need to show. Yeah, about that amount, 62. Yep. ពេលរំបើសិនជាអត់នេះទេពេលរំអត់តន់ទេពេលរំឲ្យសញ្ញាណាអូខេចាស់យកបានអូខេយកចាស់យកជួយបកប្រាប់បន្ថែមអញ្ចឹងអ្វីដែលជាឯកសារចាំបាច់នោះទី1គឺពាក់ព័ន្ធទៅនឹងឯកសារអ្នកធានាគឺឪពុកម្ដាយឬក៏សាច់ញាតិដែលគាត់មានឯកសារគ្រប់គ្រាន់តាមតម្រូវការនៃការដាក់វីសាហ្នឹងគឺមានថវិកាតាមកំណត់របស់គេចំនួនប្រមាណដែលគេឲ្យយើងដាក់ហ្នឹងរយៈពេល3ឬ4ខែមុនពេលដែលយើងរៀបចំដាក់ apply សុំវីសាហ្នឹងឯកសារហ្នឹងសំខាន់មួយដែរហើយឯកសារផ្សេងទៀតនោះវាលម្អិតទៅតាមអ្វីដែលបានរៀបរាប់ហ្នឹងគឺភិរមសួរហ្នឹងគឺជាអ្វីដែលថ្ងៃនេះបានរៀបរាប់ដែរណាឯកសារផ្សេងទៀតហ្នឹងអញ្ចឹងដល់ពេលដែលចប់ពីកម្មវិធីហ្នឹងទៅក៏នឹងផ្ញើ slide ហ្នឹងឲ្យហើយអ្វីដែលបន្ថែមទៀតកាន់តែច្បាស់ថាឯកសារដំណាក់កាលណានោះបើសិនជាភិរមមានកម្រងឬក៏បងប្អូនចង់មកតាក់ទងមក co-migration គឺពួកយើងនឹងប្រាប់តាមដំណាក់កាលនៃការដាក់ឯកសារមួយបន្ថែមណាអ្វីដែលសំខាន់ជាងគេគឺពាក់ព័ន្ធទៅនឹងឯកសារថវិកាហ្នឹងដែរដែលយើងត្រូវមានអ្នកធានាដែលមានថវិកាគ្រប់ចំនួននៅដាក់ក្នុងធនាគារតាមអ្វីជាការកំណត់របស់រដ្ឋាភិបាលអូស្ត្រាលីចាពីរំអត់ច្បាស់ឲ្យ teacher ដឹងមកវិញណាអូខេអញ្ចឹងសូមជូនទៅស្រីឃឹមចាស្រីឃឹមព្រំសូមអញ្ជើញចា
Thank you, Bong. Uh, Once again, thank you to Patty and Ellen for your presentation. And I have wondering about the question that related to the major that a student want to study. Example that I live in Cambodia and I'm studying in TESOL, and if I go to Australia and I want to study something that related to the political, can I study that major, and that's the university allowing for that. Thank you. So what I can understand is that she's studying a major in Cambodia. Is that right? What's that major, Danny? I just an example. It is like a non-related major between Cambodia and Australia. Non-related major, like TESOL, something that we study in English, right? In the English literature. So it's not related to political. So in Cambodia, I study in that major, and in Australia, I want to study in that the different major. So can I? Do you get what? yes. Yes, asking? Okay, Alan, go Alan, ahead. Patty, you get her point. Yeah, Alan, go ahead. Okay, Alan, go so what you can also show is because in your student visa, we assist you in preparing a statement on why do you want to, or why you're choosing that study. Then we have to make some, we also assist in making some connection of what you have studied in Cambodia. So it's not exactly like the same thing, but at least we can find some connection, and we're able to explain why this course in Australia or major will benefit you in your for purpose of academic. ស្រីខេមទទួលបានទេទទួលអលិនបញ្យល់បានទេ Yes, I got it. Thank you, Alan, for your explanation. And I also have another question. Please go ahead. About the difficulty of the student living in Australia, and I'm more focused about the expense. Does any student facing about that? Okay, so first, if you've been granted a student visa, that will allow you to work 20 hours a week or 40 hours a fortnight. So that's a concession to student visa holder. So that will enable to assist you in supporting yourself. And when your course is not in session or when you're on school break, then you can work full time. So, Patty, if you want to add something. So any student that go to live in Australia, go to study in Australia, they have an opportunity to find a job, right? Yes, that's they can find a job, right? I mean, they have the work rights, and of course, opportunity is always there. Okay, I got it. Thank you. Patty, would you like to add something? And Alan's already answered already, but yeah, this opportunities is there, and there are a lot of jobs. Depending on what you want to do, and you only limit to allowed to work 40-hour fortnight, and there is a lot of opportunity for work here in Australia. Yeah. Okay, I think Mr. Kim would like to hear from me. I'm struggling. I would like to respond to what you say, challenge or struggle. Yes. ប៉ុន្តែយើងមានឱកាសក្នុងការធ្វើការនៅទីនេះគឺយើងធ្វើការបានគ្រាន់តែនៅក្នុងការងាររាល់ថ្ងៃនេះដូចខ្ញុំអញ្ចឹង I'm lucky that I have a job with Patty អញ្ចឹងខ្ញុំ holding visa student visa ដូចគ្នាខ្ញុំមកឆ្នាំមុនទេតែខ្ញុំបានការងារហើយបានការងារមួយអាទិត្យ20ម៉ោងនៅពេលដែលយើងជាគេថាពេលដែលយើងរៀនគឺយើងបាន20ម៉ោងតែបើសិនជាយើង
ដូចថា semester យើងចប់ហើយខ្ញុំរាល់ថ្ងៃនេះនៅក្នុង break semester break អញ្ចឹងគឺខ្ញុំនឹងទទួលបានខ្ញុំអាចធ្វើការ unlimited បានណាគឺយើងជាពេលវេលាដែលយើងសំលុយបានហើយដែលយើងមានពេលទៅធ្វើកុំតែខ្ជិលនិយាយទៅចង់និយាយថាចេះកុំឲ្យតែខ្ជិលអត់ខ្វះការងារហើយកុំប្រកាន់ការងារព្រមមកស្រុកគេនេះយើងត្រូវទទួលស្គាល់ការពិតមួយបើសិនជាយើងអត់ទាន់បានការងារផ្លូវការទេអ្នកទាំងអស់គ្នាគឺត្រូវតែដាក់ចិត្តដាក់កាយកុំឲ្យតែយើងខ្ជិលទៅធ្វើការងារដូចជាសូម្បីតែជូតសម្អាតផ្ទះឲ្យគេក៏នៅស្រុកនេះក៏គេឲ្យតម្លៃការងារនឹងដែរហើយបានតម្លៃខ្ពស់ដែរ1ម៉ោងគេឲ្យយើង Patty I would like you to say yeah so I just want to add with the cleaning because you mentioned cleaning you can earn up to $50 an hour $9 yep but what I want to add is tips for me to the international student that are coming here. It's very important that you network with others, with network and socialize. Yes. Because that will definitely give you the opportunity because you just never know who you meet. But with Danny, the reason why I know her is because I know this lady called Cedar Douglas. Cedar Douglas asked Danny to apply for the role with me. If Danny didn't know Cedar didn't know me, none of this would happen. So it's very important that you socialize, you network with other people, not just focus, stay home all the time. Yes ហ្នឹងសំខាន់ខ្លាំងមែនតើហើយយើងមានឱកាសធ្វើការងារស្មើគ្នានៅ restaurant នៅអីចឹងណាគឺមានឱកាសបានធ្វើការបានច្រើនចា I think it help you បងខ្ញុំចង់សួរមួយថ្ងៃបន្ថែមថាការចូលធ្វើការហ្នឹងពេលដែលយើងទៅនៅដំបូងអញ្ចឹងក្រុមហ៊ុនគេទទួលយកយើងឬក៏យើងទៅនៅបានរយៈពេលប្រហែលកន្លះឆ្នាំមួយឆ្នាំមិនគេយកយើងបងអូចាអាហ្នឹងគឺអត់កំណត់ហ្មងគេអត់មានកំណត់ច្បាប់ណាកំណត់ចឹងទេមកដល់ថ្ងៃនេះអញ្ចឹងបើរកការងារបានតាំងពីស្រុកខ្មែរមកចុះទៅពីលើកប៉ាល់ហោះមកធ្វើការគេមកចឹងហ្មងអត់មានច្បាប់ណាកំណត់ថា1ម៉ោងប៉ុន្មានខែសំខាន់មានសមត្ថភាពធ្វើការគេមកតាមផ្លូវច្បាប់ត្រឹមត្រូវ That's very important ហើយដែលផាទីនិយាយចឹងគឺ connection ត្រូវតែមាន connection ស្គាល់គេស្គាល់ឯងអីចឹងទៅយើងចេះសួរនាំគេអាហ្នឹងណាចាចំពោះចំណុចដែលសិននិយាយថាច្បាប់ប៉ុន្មានខែអត់មានទេចាអរគុណបង You're welcome ចឹងចិត្តមានអីបន្ថែមសួរហ៎ចិត្តសួរចុះចាមិនចិត្តឃើញលើកដៃចាមានអីបន្ថែមទេចាបើសិនជាអត់ទេមានសំណួរមួយចាឈីសុជា ask a question when I finish grade 12 can I study in Australia so yes okay yes you Adi, would you like to address more yes so when you graduated year 12 in Cambodia you can either apply to go to study at a VET course, which is a TAFE course, or you can study in university, depend on your finance and depend on your major as well. So, of course, you have to go through the process that we went through early with the slide. You need to, have all those criteria, the fun, the English, and the fun in the English, mainly the fun actually, and the English, of course. Yep, the English, as Alan mentioned earlier, you can package that. Okay, with your main course. Yeah, definitely you can definitely study in Australia after you're 12. ចាសិជាបើសិនជាអត់តន់ជួយបកប្រែសួរ Thank you ចាអញ្ចឹងអ្វីដែលផាទីចង់ឆ្លើយតបទៅវិញគឺបានហើយបានដោយល្អទៀតចាកុំថាឡើយដល់ថ្នាក់ទី12ចប់សូម្បីតែមុនថ្នាក់ទី12ក៏យើងមានកម្មវិធីសម្រាប់មកសិក្សានៅទីនេះដែរគឺថ្នាក់បឋមសិក្សាហើយថ្នាក់កម្រិតអនុវិទ្យាល័យនិងថ្នាក់វិទ្យាល័យបន្ទាប់មកថ្នាក់មហាវិទ្យាល័យនឹងតែម្ដងគឺយើងមានកម្មវិធីឲ្យសាលាដែលយើងកំពុងធ្វើការជាមួយគឺ Queensland Government School ហ្នឹងគឺយើងស្គាល់កម្មវិធីហ្នឹងយើងអាចជួយអ្នកនរគ្នាឲ្យមករៀននៅទីនេះដល់មានទិសដៅច្បាស់លាស់ថាសាលាណាកន្លែងណាមុខវិជ្ជាអីសាលាណាជួយបានគឺយើងឲ្យសេចក្តីណែនាំមួយដែលច្បាស់ឲ្យអ្នកនរគ្នាសម្រេចចិត្តបានច្បាស់លាស់ហើយនឹងមកដល់ទីនេះគឺកុំបារម្ភគឺថាឲ្យតែអ្នកនរគ្នាតាមដានព័ត៌មានធ្វើការជាមួយនឹងអ្នកងារជាពិសេសគឺដូចជា co-migration ដែលយើងកំពុងតែផ្ដល់ចំណេះដឹងឲ្យអ្នកទាំងអស់គ្នាហ្នឹងគឺ
ជួយគ្រប់បែបយ៉ាងនៅពេលដែលសម្រាប់ចិត្តថាមកហើយត្រូវការព័ត៌មានអីគឺយើងអាប់ដេតឲ្យយើងឲ្យដឹងយើងជួយមើលឃើញកាន់តែច្បាស់ផ្លូវទៅណាហើយបញ្ហាស្អីយ៉ាងម៉េចគឺច្បាស់មែនតើច្បាស់លាស់ជូនអ្នកទាំងអស់គ្នាអញ្ចឹងកុំបារម្ភចា៎ចាំមានសំណួរអ្វីផ្សេងទៀតស្រីគឹមមានអ្វីជាបន្ថែមទេចា៎មានអ្វីសួរជាបន្ថែមឃើញនៅលើកដៃអត់មានទេបងអត់មានទេលើកដៃយ៉ាចាស់ហ៎បងលើកដៃចាស់អូខេ thank you ចឹងអ្នកផ្សេងទៀតមានអ្វីសួរចា៎អ្វីដែលមានជាសំណួរអ្នកអស់នេះគួរតែច្បិចសួរដូចជាសំណួរដែលខ្ញុំគិតថាអ្នកអស់នេះត្រូវតែមានក្លាហានសួររឿងអាហារូបករណ៍រឿងអីបន្ថែមទៀតអញ្ចឹងណាគាត់ឆ្លើយកាន់តែក្បោះក្បាយអ្នកអស់នេះសួរខ្ញុំមានសិទ្ធិបកប្រែឲ្យអញ្ចឹងអស់នេះត្រូវតែក្លាហានសួរហើយអ្នកអស់នេះអត់សួរ Okay, Patty, would you like to say something? While they're all thinking about the questions, I'm going to ask you, Dane, since you have experience, you can share your experience with all the audience today. So my question for you is, most of the audience will probably thinking like how brave you are to come to another country all by yourself, no relative. So how do you find your journey coming to Australia with no relative? How do you find accommodation, and how do you find the school here? Thank you so much, Patty. អ្នកទាំងអស់គ្នានេះគឺជាបញ្ហាដែលអ្នកអស់គ្នាជួបប្រទះហើយខ្ញុំគឺជាអ្នកដែលមកពីនេះខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាការដែលមករស់នៅស្រុកគេដោយគ្មានញាតិវាពិតជាលំបាកប៉ុន្តែខ្ញុំតែងតែនិយាយថាអ្វីដែលធ្វើឲ្យអ្នកនរគ្នាអាចឈ្នះនៅគ្រប់ឧបសគ្គទាំងអស់បាននៅក្នុងការមកសិក្សាជាពិសេសយើងត្រូវតែមានភាពក្លាហានទោះបីជាយើងជាស្ត្រីក៏ពិតមែនប៉ុន្តែអ្វីដែលយើងអាចមានភាពក្លាហានមកទីនេះបានគឺទិសដៅរបស់យើងច្បាស់លាស់គឺយើងមកស្វែងរកការសិក្សាហើយយើងមានក្បត់ថាយើងអត់ញាតិមិនមែនមានន័យថាយើងវិច្ចកវិច្ចរត់ចោលស្រុកហើយមកម្នាក់ឯងអត់មានស្គាល់ពីណាសោះនៅទីហ្នឹងអាហ្នឹងក៏មិនក្លាហានដល់ថ្នាក់ហ្នឹងដែរមានន័យថាយើងត្រូវតែមានការតំណែងមនុស្សដែលយើងទុកចិត្តម្នាក់ពីរនាក់មកដល់ទីនេះយើងចាប់ផ្ដើមធ្វើការតំណែងជាមួយគាត់ដូចជា Patty បានរៀបរាប់បាញ់មិញថា Patty ស្គាល់ខ្ញុំដោយសារខ្ញុំស្គាល់ម្នាក់ទៀតឈ្មោះបងស្រីសេដាអញ្ចឹងខ្ញុំស្គាល់គាត់ហើយខ្ញុំអត់ស្គាល់មនុស្សច្រើនទេមកទីនេះខ្ញុំស្គាល់មនុស្សតែ2 3នាក់ឯងពេលដែលខ្ញុំមកទីមួយខ្ញុំស្គាល់បងស្រីសេដាហ្នឹងអញ្ចឹងគាត់គឺជាមនុស្សដែលហៅ right person ណាមនុស្សដែលខ្ញុំស្គាល់ហើយត្រូវព្រោះគាត់ជាអ្នកដែលធ្វើការងារសង្គមជាមនុស្សដែលជួយច្រើនអញ្ចឹងខ្ញុំបានធ្វើការជាមួយ Patty ដោយសារទំនាក់ទំនងដូចគ្នាអ្វីដែលធ្វើឲ្យខ្ញុំមានភាពក្លាហានកាន់តែអាចមានសេចក្តីរឹងមាំតទៀតនៅកន្លែងនេះគឺដោយសារការងារអ្នកទាំងអស់គ្នាពេលខ្ញុំមកដល់ខ្ញុំអត់បានការងារខ្ញុំអត់បានមានពេលតនេធ្វើកិច្ចការដូចថាអត់ធ្វើការងារក៏ពិតមែនតែខ្ញុំអត់តនេខ្ញុំដើរបង្កើត connection ជាមួយគេរហូតដល់មនុស្សពេលដែលខ្ញុំចេញទៅក្រៅការងារសង្គមអីចឹងទៅសង្គមខ្មែរគឺគេជួយដំបូងគឺត្រូវទៅរកខ្ញុំទៅរកសមាគមខ្មែរដល់ពេលទៅរកសមាគមខ្មែរគឺវាបណ្ដុំហ្នឹងមែនទេគឺសិតតែជនជាតិខ្មែរកម្មវិធីរបស់ខ្មែរអីចឹងទៅខ្ញុំទៅចូលរួមខ្ញុំស្គាល់គេខ្ញុំមានឱកាសខ្ញុំធ្វើជាអ្នកធ្វើការងារឲ្យសមាគមបន្ទាប់ពីធ្វើការងារសមាគមខ្ញុំមានឱកាសធ្វើការងារនៅប៉ុស្តិ៍វិទ្យុរបស់សមាគមទៀតអញ្ចឹងខ្ញុំធ្វើការងារនៅប៉ុស្តិ៍វិទ្យុមួយរយៈកាលបន្ទាប់មកខ្ញុំទៅផ្លាស់ប្ដូរទៅធ្វើការងារផ្សេងជាដូចជារាល់ថ្ងៃធ្វើការមួយ Patty អញ្ចឹងទៅអញ្ចឹងខ្ញុំឃើញថាខ្ញុំមានភាពមាំទាំដោយសារខ្ញុំមានភាពច្បាស់លាស់ហើយខ្ញុំស្គាល់មនុស្សត្រូវដូចស្គាល់Patty ខ្ញុំស្គាល់មនុស្សតិចទេតែខ្ញុំស្គាល់មនុស្សត្រូវអញ្ចឹងអ្វីដែលអាចធ្វើឲ្យខ្ញុំរស់នៅដល់រាល់ថ្ងៃហ្នឹងបានគឺមនុស្សគ្រប់គ្នានៅដែលខ្ញុំស្គាល់គឺសិតតែជាមនុស្សដែលមានបេះដូងដូចគ្នាធ្វើការជាមួយគ្នាបានហើយខ្ញុំសប្បាយចិត្តនឹងការងារដែលខ្ញុំមានរាល់ថ្ងៃចាអញ្ចឹងខ្ញុំឆ្លើយតបទៅខ្លីប៉ុណ្ណឹងតែអ្នកនរគ្នានឹងអាចមានគេហៅថាមានចំណុចផ្សេងគ្នាតែអ្វីដែលខ្ញុំលើកឡើងនេះគឺជាការទទួលស្គាល់មួយដែលខ្ញុំជឿជាក់ថានៅក្នុងសង្គមគឺមានចំណុចនឹងសំខាន់ណា connection គឺសំខាន់ខ្លាំងមែនតើចាfunding scholarship how to finding scholarship okay អញ្ចឹង Patty I think you've answered that question right how to find scholarship អញ្ចឹងសូជាមិញនេះ Patty បានឆ្លើយហើយប៉ុន្តែបន្ថែមទៀតនោះចាំមើលវីដេអូខ្ញុំ post នៅលើ page ណាដោយសារឥឡូវពេលវេលារបស់យើងខ្លីយើងមកដល់ម៉ោង 6 ហើយយើងបើសិនជាមានអ្វីដែលអ្នកនរគ្នាបន្ថែមចុងក្រោយប្រហែលជាចុងក្រោយបំផុតសេគីមមានអ្វីចង់បន្ថែមឬក៏សួរសំណួរបន្ថែមអត់មានទេបងអរគុណបង Thank you. I think Alan and Patty, we are we moving to the another program. So I think last message from Alan first.
to our audience today. Okay, thank you everyone for attending this session. Hopefully you able to learn something. And as Patty has mentioned, if you're planning to study here in Australia, it's better to consult a registered migration agent because you don't want the cost and the time involved, and you don't want it just to get wasted. Thank you. Last message from Patty. Thank you, Alan. Yeah, just to add on what Alan said, yeah, it is important because you want to have the first success of the visa. I mean, I know there's a lot of people out there can lodge a student visa on their own and things like that. But once you get the student visa refused, it's harder to lodge a second one because you actually need to, the case officer will pick up the case and look at the old case, why it was refused, and you need to explain. So it's harder. So it's better to have to lodge the first visa application form completely and successfully. Okay. And the last message from me is that just to reassure our audience today that both of us today, myself and Alan, we are registered migration agent here in Australia with the Australian government, and that we have helped many people from Cambodia to obtain their Australian visa, either students, partner, visitor. Okay. In fact, we can often get things done faster as we are in Australia, and it is the same time zone here in Australia. Mm-hmm. And we will be having a lot of this session, probably next one will be next year, 2021, but we're going to have an ongoing session like this to provide value information to our audience, so they can have a better understanding about the Australian visa system. Thank you so much, Patty. ចឹងអ្នកនរគ្នា Patty គឺគាត់មានចង់ឲ្យអ្នកនរគ្នាដឹងច្បាស់ថាទោះបីជា co-migration គឺមានទីតាំងផ្ទាល់នៅប្រទេសអូស្ត្រាលីប៉ុន្តែពួកយើងគឺធ្វើការងារជួយអ្នកនរគ្នាដោយបានល្អច្បាស់លាស់មិនបាច់បារម្ភថាអ្នកនរគ្នានៅខ្មែរហើយអ្នកនរគ្នារក agency នៅក្រៅប្រទេសធ្វើឲ្យមានការលំបាកអត់បញ្ហាទេណាដូចជាឥឡូវចឹងយើងមានបុគ្គលិកជាជនជាតិខ្មែរដែលបកប្រែភាសាខ្មែរឲ្យអ្នកនរគ្នាបានច្បាស់លាស់មែនទែនហើយពួកយើងធ្វើការងារដែលយកចិត្តទុកដាក់ជាមួយនឹងអ្នកនរគ្នាក្នុងការរៀបចំ visa ចឹងមានព័ត៌មានមានអ្វីដែលអ្នកនរគ្នាសួរនាំគឺពួកយើងផ្ដល់នៅសេវាកម្មមួយដោយការទុកចិត្តនិងយោគយល់អ្នកនរគ្នាមែនទែនអញ្ចឹងអ្នកនរគ្នានៅទីនេះខ្ញុំសូមអរគុណច្រើនមែនទែននៅក្នុងការចូលរួមប៉ុន្តែសូមឲ្យអ្នកទាំងអស់គ្នាចូលរួមគ្រប់គ្រងនៅក្នុងកម្មវិធីនេះផងដែរដោយស្មោះត្រង់ទៅសូមជម្រាបអ្នកនរគ្នាថាកម្មវិធីនេះខ្ញុំព្យាយាមឲ្យវាមានជារហូតប៉ុន្តែវាលែងហើយក៏អាចមានជារហូតបានវាលែងតែអ្នកនរគ្នាចូលរួមគ្រប់គ្រងក្នុងកម្មវិធីមួយនេះពីព្រោះវាគឺជាស្ថាប័នមួយយើងដឹងហើយថាជាស្ថាប័នដែលគេជាអាជីវកម្មមួយអញ្ចឹងកម្មវិធីរៀបចំឡើងវាត្រូវការចំណាយច្រើនអញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាជួយ share កម្មវិធីហ្នឹងនៅពេលដែល post video នៅលើ co-migration page ដើម្បីឲ្យមើលឃើញថាដំណើរការនៃកម្មវិធីកាន់តែល្អហើយខ្ញុំនឹងអាចរក្សានៅកម្មវិធីនេះឲ្យមានជារៀងរហូតពីព្រោះគោលដៅនៅក្នុងការបង្កើតកម្មវិធីហ្នឹងឡើងវាមិនមែនជាការផ្សព្វផ្សាយអំពីពាណិជ្ជកម្មទេប៉ុន្តែវាគឺជាចំណេះដឹងដ៏ត្រឹមត្រូវមួយជូនសម្រាប់បងប្អូនទាំងអស់គ្នាឲ្យធ្វើការសម្រេចចិត្តបានច្បាស់លាស់និងទទួលព័ត៌មានមួយមានសេចក្តីទុកចិត្តច្បាស់លាស់ហើយសម្រាប់ក្នុងថ្ងៃនេះអ្នកនរគ្នាសូមចូលរួមដោយ complex គឺបន្ទាប់ពីចប់កម្មវិធីហើយក្តីនៅក្នុង chat room Telegram ដែលយើងមានក្រុមជាមួយគ្នានេះអ្នកដែលមិនទាន់ចុះឈ្មោះចូលចុះឈ្មោះផងឲ្យឈ្មោះនិង email address នៅក្នុងហ្នឹងខ្ញុំនឹងផ្ញើឯកសារ slide ទៅតាមក្រោយណាអ្នកនរគ្នាសូមចុះឈ្មោះឲ្យបានគ្រប់គ្នានៅក្នុងថ្ងៃនេះហើយដូចខ្ញុំបានជម្រាបហើយថា Alan និង Patty ជាអ្នកធ្វើការនៅទីនេះពួកគាត់ទាំងអស់គ្នាមានកម្រៃរបស់គាត់បើគិតជាម៉ោងគឺថ្លៃខ្លាំងណាស់អញ្ចឹងកម្មវិធីមួយនេះសម្រាប់ជនជាតិខ្មែររបស់យើងសូមឲ្យអ្នកនរគ្នាជួយ share ទៅមិត្តភ័ក្តិលើក្រោយទៀតសម្រាប់គ្រប់កម្មវិធីដែលបង្កើតឡើងសូមអរគុណសម្រាប់ក្នុងថ្ងៃនេះហើយសូមនមស្ការក្រាបថ្វាយបង្គំលានិងសូមជម្រាបលា Thank you so much Patty and thank you so much Alan. See you in the next program. Bye. Thanks Alan. Thanks later. Thanks everybody. Bye.